ែងថាឲ្យវិធានការអីតែកូនអញ្ចឹងយកកូនយកដៃកូននេះ3កថា3កថានេះកូនតាមមកហើយ3កថាចាឲ្យកូនធ្វើបែបនេះចាឲ្យកូនធ្វើខ្លួនឯងសុំទៅណា